channel កំសាន្តភូមិសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានសិល្បៈនិងកំសាន្តតារាកំប្លែងនាងភីមអ៊ូលដើមកនិយាយមិនចេញពេលស្វាមីដេញឲ្យទៅរកប្តីថ្មីខណៈខ្លួនឯងសុខចិត្តផ្សាងភ្នូភ្នំពេញមួយរយៈចុងក្រោយមកនេះទស្សនិកជនជាច្រើនបានសម្ដែងការចាប់អារម្មណ៍និងធ្វើឲ្យអ្នករស់នៅក្នុងសង្គមសិល្បៈមានការភ្ញាក់ផ្អើលបន្ទាប់ពីតារាកំប្លែងក្រុមនាយប៉េមីគឺនាយតាស៊ីបានសម្រេចចិត្តទៅសាងភ្នួសធ្វើជាព្រះសង្ឃព្រមទាំងបានប្រាប់ឲ្យប្រពន្ធទៅរកប្តីថ្មីទៀតផងខណៈនាងភីមជាភរិយាកាលដែលស្វាមីសម្រេចចិត្តដូច្នេះបានធ្វើឲ្យនាងមានការព្រួយបារម្ភនិងមានទុកកង្វល់ជាខ្លាំងដោយសារតែខាត់ស្វាមីមិនឈ្នះហើយបច្ចុប្បន្ននាងនិងកូនថែមទាំងមានសម្ពាធខ្លាំងព្រោះតែស្វាមីចង់នៅឆ្ងាយពីខ្លួនមិនតែប៉ុណ្ណោះថែមទាំងឲ្យនាងទៅរកប្តីថ្មីដែលគេស្រឡាញ់នាងនិងអាចមើលថែរក្សាកូនបានទាំងនេះបានធ្វើឲ្យទស្សនិកជនជាច្រើនមានចិត្តអាណិតទៅលើរូបនាងជាខ្លាំងនិងពេលខ្លះតារាកំប្លែងស្រីរូបនេះនិយាយទាំងអ៊ូលដើមកទៀតផងពេលរំលឹកដល់រឿងនេះប្រភពច្បាស់ការបានឲ្យដឹងថាពេលនេះនាងភីមដែលជាភរិយារបស់នាយតាក់ស៊ីប្រៀបបាននឹងមនុស្សគ្មានស្មារតីក្នុងខ្លួនអញ្ចឹងដោយសារតែអារម្មណ៍នៅនឹកស្វាមីព្រួយបារម្ភនិងអាណិតស្វាមីព្រោះការសម្រេចចិត្តទៅរកព្រះធัวដោយសារតែអស់សង្ឃឹមនឹងការព្យាបាលជំងឺទឹកនោមផ្អែមសម្រាប់ទឹកចិត្តជាភរិយាទោះស្វាមីមានជំងឺឈឺយ៉ាងណាក៏សុខចិត្តរួមសុខរួមទុក្ខជាមួយគ្នាព្រោះកន្លងមកអ្នកទាំងពីរបានពុះពៀនៅរឿងរ៉ាវជាច្រើនជាមួយគ្នាតែមកដល់ទល់នឹងពេលនេះបែរជានាយតាក់ស៊ីរត់ទៅបួសព្រោះជឿលើឧបនិស្ស័យរបស់ខ្លួនរិតតែអាណិតនាងភីមនោះគឺស្វាមីបានពោលពាក្យថាឲ្យទៅរកប្តីថ្មីខណៈដែលនាងជាប្រពន្ធកំពុងមានចិត្តបារម្ភនិងអាណិតស្រឡាញ់ស្វាមីជាខ្លាំងរំលឹកដល់ចំណុចនេះសូម្បីតែទស្សនិកជនដែលនឹងដឹងរឿងរ៉ាវរបស់គ្រួសារនាយតាស៊ីស្ទើរតែស្រក់ទឹកភ្នែកនិងអាណិតដល់និស្ស័យស្នេហ៍ប្តីប្រពន្ធមួយគូនេះជាខ្លាំងជាពិសេសកូនរបស់អ្នកទាំងពីរដែលមានវ័យ10ឆ្នាំនោះត្រូវឃ្លាតឆ្ងាយពីឪពុកជាទីស្រឡាញ់សុខចិត្តចាកចេញពីគ្រួសារទៅសំងំមានទុកម្នាក់ឯងយ៉ាងណាមិញរហូតមកទល់នឹងពេលនេះទោះបីនាយតាក់ស៊ីបានប្រកាសក្តែងក្តែងថានឹងទៅបួសនៅពាក់កណ្ដាលខែឧសភាខាងមុខនេះក្តីតែសម្រាប់ក្រុមគ្រួសារជាពិសេសភរិយានៅតែអង្វរលោកឲ្យគិតជាថ្មីនឹងតស៊ូជាមួយគ្នាបន្តតែបើតាមនាយតាក់ស៊ីហាក់មិនខ្វល់អ្វីនោះទេដោយនៅតែប្រកាន់នៅចំហថាលោកត្រូវតែទៅបួសបើមិនទៅបួសរស់មិនសុខព្រោះជាឧបនិស្ស័យតម្រូវឲ្យលោកទៅបួសលោកថាមិនទទួលការជួយចេញថ្លៃព្យាបាលពីបណ្ដាសប្បុរសជនណានោះទីខណៈថ្មីថ្មីនេះក៏ឮថាមានគ្រូពេទ្យម្នាក់ប្រកាសជាបានលោកនោះ
គូជម្រាបថានាយតាក់ស៊ីគឺជាតារាកំប្លែងមួយរូបដែលមានប្រជាប្រិយភាពគួរសមហើយលោកក៏ត្រូវបានគេដឹងថាមានជំងឺទឹកនោមផ្អែមរ៉ាំរ៉ៃជាយូរមកហើយប៉ុន្តែក្រោយទទួលបានការព្យាបាលធូរស្បើយបន្តិចក៏ត្រឡប់មកសម្ដែងនិងលេងកំប្លែងជាថ្មីវិញរហូតមកទល់នឹងពេលនេះលោកបានអះអាងថាខ្លួនគ្មានកម្លាំងកំហែងទេហើយក៏មិនហ៊ានទទួលកម្មវិធីដូចមុនដែរព្រោះខ្លាចកំពុងសម្ដែងអាចដួលសន្លប់លើឆាកដូច្នេះដើម្បីកុំឲ្យក្រុមគ្រួសារលំបាកជាមួយខ្លួននិងដើម្បីសន្សំកុសលផងនោះទើបសម្រេចចិត្តទៅបួសនៅពាក់កណ្ដាលខែឧសភាខាងមុខនេះតែម្ដងសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចជួយចុច Subscribe Channel របស់ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា